សួស្តីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះខ្ញុំមកចែករំលែកពីយើង cue បទធ្វើម៉េចឲ្យលឿនចឹងអឺយើង cue បទឲ្យលឿនយើងបើក quantize នេះមកយើងបើក quantize ហើយយើងយក quantize បើពីខ្ញុំទៅខ្ញុំ recommend 1 bit បើអ្នកទាំងអស់គ្នាយក4 bit ក៏បានមួយបាហ្នឹងឯងចឹងបើពីខ្ញុំខ្ញុំចូលចិត្តយក1 bit អញ្ចឹងឧទាហរណ៍ថាអ្នកទាំងអស់គ្នាដឹងហើយបើសិនជាបន្ទាត់នេះអ្នកទាំងអស់គ្នាដាក់នៅទីណាគឺ cue វានឹងចេញហ្នឹងហើយឃើញទេហ្នឹងតែបើយើងបើក quantize អត់ទេគឺវាលោតចូល grid ហេអញ្ចឹងលឿនហ្មងឧទាហរណ៍អ្នកទាំងអស់គ្នាចង់ cue លេខ2ទោះបីអូអត់ចំលេខ2ក៏វារត់ចូលលេខ2ដែរហើយវាគៀកតិចមក OK ហ្នឹងសម្រាប់យកមួយ bit អញ្ចឹងឧទាហរណ៍បើខ្ញុំចង់ពីនេះទៅ3 cue អញ្ចឹងខ្ញុំមិនបាច់ zoom អីច្រើនទេដាក់តែប្រភេទវាហ្នឹងវាដឹងចូលហើយអញ្ចឹងយើង zoom មើលមើលហេចូលចំម៉ាច់ម៉ាច់ហ្មងអញ្ចឹងវាអត់ខុសទេឥឡូវឧទាហរណ៍ថាកន្លែងនេះវាអត់មានវាអត់មាន grid ទេអញ្ចឹងយើងដោះ quantize ចេញមកយើង cue វាមកបក តែតែស្កស្ក យេហើយពេលលេងប្រយ័ត្នច្រឡំបើ quantize ប្រយ័ត្នអុក cue នៅលើ pad អីប្រយ័ត្ន slow OK អញ្ចឹងអឺដូចថាមួយទៀតអ្នកទាំងអស់គ្នាសួរ rename ឧទាហរណ៍អ្នកទាំងអស់គ្នាច្រឡំលុបប៉ុណ្ណេះចោលឬក៏សល់តែប៉ុណ្ណេះតែចង់បានចំណងជើងនោះមកវិញបើសម្រាប់ version ថ្មីស្រួលទេគ្រាន់តែលុបឲ្យអស់ទៅវាចេញមកដើមមកវិញហើយប៉ុន្តែសម្រាប់ version ចាស់ពេលដែលយើងលុបអស់ចេះវាអស់ហើយអញ្ចឹងអត់អីពិបាកទេលុបអស់អញ្ចឹងហើយយើងគ្រាន់ទាញវាតម្លាក់ចូលក្នុង analyze មកនេះសាររបស់ខ្ញុំ version ថ្មីវាវាវាឃើញឈ្មោះឡើងបើអ្នកទាំងអស់គ្នា version ចាស់លុបអស់ទៅវាអស់ឈ្មោះអញ្ចឹងគ្រាន់តម្លាក់ក្នុង analyze ទៅវាឈ្មោះវានឹងចេញមកដូចដើមវិញពេញ